្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងបងប្អូនប្រជាពលរដ្ឋខេត្តប៉ៃលិនប្រារព្ធព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងគម្រប់ព្រះជន្ម63យាងចូល64ព្រះវស្សានៅទីធ្លាសាលាខេត្តប៉ៃលិនព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2016រដ្ឋបាលខេត្តបានរៀបចំប្រារព្ធព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងគម្រប់ព្រះជន្ម63យាងចូល64ព្រះវស្សាក្រុមអធិបតីភាពអាចរំលឹកចន្ទឆាយប្រធានក្រុមប្រឹក្សាខេត្តអាចរំកើតសុធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិននិងលោកជំទាវគង់ស្ដីកើតសុធាព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រះសង្ឃនិងបងប្អូនប្រជាពលរដ្ឋខេត្តប៉ៃលិនយ៉ាងច្រើនកុះករបន្ទាប់ពីថ្វាយរបាំជូនពរនិងគណៈអធិបតីថ្វាយបាច់ផ្កាចំពោះព្រះឆាយាល័ក្ខព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីរួចមកអាយរំកើតសុធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានអានសារលិខិតថ្វាយព្រះពរព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានខ្លឹមសារថាទូលព្រះបង្គំយើងខ្ញុំព្រះករុណាជាថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋនៅខេត្តប៉ៃលិនទាំងមូលមានទឹកចិត្តសោមនស្សរីករាយក្រៃលែងនិងមានអំណរសាទរជាអនេកបកាក្នុងឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប់63យាងចូល64ព្រះវស្សារបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃសុក្រសៅរ៍អាទិត្យទី8 9 10ខែពិសាខឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី13 14 15ខែឧសភាឆ្នាំ2016នេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមព្រះបរមរាជាអនុញ្ញាតក្រាបបង្គំថ្វាយព្រះរាជសពសាធុការពោថ្វាយព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គទ្រង់ប្រកបដោយព្រះរាជសុខភាពបរិបូរណ៍ព្រះរាជបញ្ញាញាណឆ្លៀសវៃសិរីវឌ្ឍនាព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីព្រះអង្គគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ត្រជុំដល់ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាដែលជាប្រជារាស្ត្ររបស់ព្រះអង្គជារៀងរហូតដរាបតទៅទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមបដញ្ញាដង្ហែតាមព្រះរាជតម្រេះប្រកបដោយព្រះរាជគតិបណ្ឌិតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងដោយបូជាកម្លាំងកាយប្រាជ្ញាស្មារតីរហូតដល់ជីវិតដើម្បីជាតិសាសនាព្រះមហាក្សត្រព្រមទាំងបម្រើឧត្តមប្រជាជាតិនិងការអភិវឌ្ឍមាតុភូមិឲ្យសម្បូរសប្បាយថ្កុំថ្កើងរុងរឿងស្របតាមព្រះរាជតម្រេះនិងព្រះរាជហឫទ័យយកចិត្តទុកដាក់ជាខ្លាំងរបស់ព្រះអង្គក្នុងឱកាសនេះដែរថ្នាក់ដឹកនាំខេត្តក៏ចែកអំណោយដល់លោកយាយលោកតាផងដែរ